ប្រិមិត្តជាទីមេត្រីកុំចេះតែហ៊ានប្រទេសពីរដែលចំឡងប្រាសាទអង្គរវត្តបែរជាត្រូវជួបគ្រោះធំធំបណ្ដាលឲ្យចាថាតើត្រូវជួបគ្រោះធំធំអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាប្រិមិត្តជ្រាបច្បាស់រួចមកហើយរឿងរ៉ាវក៏ក្រើកកាលពីពេលថ្មីថ្មីនេះថៃបានបង្ហាញប្លង់ក៏ដូចជាការសាងសង់រួចរាល់យ៉ាងជោគជ័យនៅកំពូល3ដោយរចនាបថខ្មែរដែលគម្រោងបន្ទាប់នោះគឺការសាងសង់អង្គរវត្តទី2ឲ្យคล้ายទៅជាអង្គរវត្តចំឡងដ៏ធំជាងគេនៅលើពិភពលោកកាលពីពេលថ្មីថ្មីនេះថៃបានប្រកាសថាខ្លួននឹងកសាងប្រាសាទអង្គរវត្តចំឡងពីខ្មែរនៅខេត្តបូរីរៀមហើយក៏បានឆេះរោងចក្រផលិតគីមីដែលធ្វើឲ្យប៉ះពាល់ជាខ្លាំងសម្រាប់ដល់ការដកដង្ហើមតែគាត់ជួនអ្វីគ្រាន់តែលេចលឺដំណឹងនេះភ្លាមថៃក៏បានជួបរឿងអកុសលឆេះរោងចក្រផ្លាស្ទិកនិងរោងចក្រគីមីនៅខេត្តសមុទ្រសាខនប៉ះពាល់រហូតដល់ទៅ5គីឡូម៉ែត្រពីរោងចក្រមិនត្រឹមតែប៉ុណ្ណោះអ្វីដែលកាន់តែធ្វើឲ្យបងប្អូនខ្មែរដាក់ការសង្ស័យថាតើនេះបណ្ដាសាឬគ្រាន់តែជារឿងចៃដន្យក្រោយប្រទេសទាំងពីរនេះជួបគ្រោះហេតុអាក្រក់ដូចគ្នាពេលបំរុងនឹងចំឡងប្រាសាទអង្គរវត្តពីកម្ពុជាជាក់ស្ដែងកាលពី6ឆ្នាំមុនប្រទេសឥណ្ឌាបានចំឡងកសាងប្រាសាទអង្គរវត្តនៅប្រទេសរបស់ខ្លួនហើយក៏ប្រទេសឥណ្ឌាក៏បានជួបគ្រោះកម្ដៅក្តៅបំផុតលេខរៀងទី5ក្នុងពិភពលោកដែលប្រាសាទនោះបំរុងនឹងដាក់ឈ្មោះថាវីរារាមាយ័នមិនឌីខណៈនោះសំណង់ក៏ធ្លំធ្លាក់សង្កត់ស្លាប់ប្រជាជនដែរចាតើនេះគឺជារឿងចៃដន្យឬក៏ជាបណ្ដាសាបន្ទាប់ពីប្រទេសឥណ្ឌានិងប្រទេសថៃមានបំណងក្នុងការសាងសង់ប្រាសាទអង្គរវត្តចំឡងពីប្រទេសកម្ពុជាយើងជួបរឿងអកុសលមួយលើកជាពីរលើកដែលមិនគួរឲ្យជឿជាក់ស្ដែងដូចជាប្រទេសឥណ្ឌាកាលពី6ឆ្នាំមុនក៏មានបំណងធ្លាប់ចំឡងប្រាសាទអង្គរវត្តដែរហើយក៏ត្រូវបានជួបគ្រោះក្តៅឡើងកម្ដៅខ្លាំងមែនទែនហើយក៏មានការធ្លាក់សង្កត់ស្លាប់ប្រជាជនផងដែរហើយថ្មីៗនេះថៃក៏បានបង្ហាញនៅក្រុងសាងសង់ប្រាសាទអង្គរវត្តចំឡងពីខ្មែរទៀតស្រាប់តែមានបញ្ហាឆេះរោងចក្រផ្លាស្ទិកនិងរោងចក្រគីមីនៅខេត្តសមុទ្រប្រការដែលធ្វើឲ្យប៉ះពាល់5គីឡូម៉ែត្រពីរោងចក្រធ្វើឲ្យពិបាកដកដង្ហើមដល់ប្រជាជនចាតើបងប្អូនយល់យ៉ាងណាដែរចំពោះរឿងដែលបានកើតឡើងចំពោះប្រទេសទាំងពីរនេះតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ថែត្រឹមនេះសូមអរគុណសូមគោរពលា